ម្នាក់នេះហើយដៃគូរបស់កីឡាករធឿនធារាត្រៀមប្រកួតនៅថ្ងៃទី26នេះបងប្អូនហើយក៏រងការរិះគន់អ្នកខ្លះថាជាកីឡាករដករំលងកីឡាករទេសចរផងដែរប៉ុន្តែដៃគូរបស់កីឡាករធឿនធារានេះប្រវត្តិរូបគឺមិនធម្មតាទេគឺធ្លាប់ប្រកួតម៉ារ៉ាតុងវិលជុំប៉ះជាមួយនឹងជើងខ្លាំងពិភពលោកហើយជើងខ្លាំងជាមួយនឹងជើងខ្លាំងរបស់មួយថៃផងដែរធ្លាប់ប្រឡូកនៅសង្វៀនរាជាដាំងឿនឬគេហៅថាសង្វៀន OWS ណាដែលជាសង្វៀនមួយលំដាប់ជួរមុខនៅប្រទេសថៃហើយកីឡាករដែលគូរបស់កីឡាករធឿនធារាត្រៀមប្រកួតនៅមហាព្រឹត្តិការណ៍សង្វៀន Boost Strong គុនខ្មែរនេះគឺប្រកួតជាការប្រកួតអំបោះឆៅផងដែរហើយដែលគូរបស់កីឡាករធឿនធារានេះគឺមានហាសនាមថា Rolana Kuyao ដែលជាជើងខ្លាំងមកពីទ្វីបអឺរ៉ុបរុកនេះគឺមិនធម្មតាហើយប្រវត្តិរូបរបស់ដៃគូរបស់កីឡាករធឿនធារានេះធ្លាប់ប្រឡូកប្រកួតម៉ារ៉ាតុងជាមួយនឹងជើងខ្លាំងពិភពលោកដារញ៉ែលបងប្អូនជាច្រើនប្រហែលជាស្គាល់ហើយដារញ៉ែលនេះដែលគណៈបងប្អូនមួយចំនួនចង់ឲ្យប៉ះនឹងកីឡាករធឿនធារាហើយធ្លាប់ប៉ះជាមួយនឹងកីឡាករដារញ៉ែលប្រកួតម៉ារ៉ាតុងផងដែរហើយពិសេសគឺក្នុងម៉ារ៉ាតុងនឹងគឺមានជើងខ្លាំងរបស់មួយថៃច្រើនគឺកីឡាកររិទ្ធទាវទាវវ៉ាដាហើយនិងកីឡាករតណានឆៃហើយជើងខ្លាំងរបស់មួយថៃប្រឡូកម៉ារ៉ាតុងជាមួយនឹងកីឡាករដារញ៉ែលហើយនិងកីឡាករដៃគូរបស់កីឡាករធឿនតារានេះគឺពិតជាកក្រើកខ្លាំងមែនទែនកាលហ្នឹងហើយពិសេសកីឡាករធឿនតារាប៉ះនេះបើសម្រាប់ admin គឺមិនមែនកីឡាករលំលំទេបងប្អូនកីឡាករនេះព្រោះប្រវត្តិរូបគេធ្លាប់ប្រឡូកនៅសង្វៀនក្រៅស្រុកច្រើនហើយសង្វៀន RWS ច្រើនហើយការប្រកួតនេះគឺកីឡាករធឿនតារាប្រកួតបែបអំបោះឆៅហើយប្រកួតគីឡូ73ត្រឹមបងប្អូនប្រកួតហើយកីឡាករធឿនតារាកន្លងមកគឺគីឡូស៊ីនរបស់គាត់គឺប្រកួតតគីឡូ72ឬក៏72លើសតិចតួចទេប៉ុន្តែមកដល់បច្ចុប្បន្ននេះគឺដោយសារតែផ្អាកការប្រកួតយូរពេកឥឡូវនេះគឺរៀងឡើងគីឡូបន្តិចហើយបងប្អូនគាត់ថាធឿនតារាគាត់ប្រកួតត្រឹម72 73 74គាត់ថាដូចជា73ពីមុនមកគឺយូរយូរម្ដងឯងប៉ុន្តែបើគីឡូស៊ីនប្រកួត72គឺប្រកួតច្រើនគឺប្រកួតច្រើនខ្លាំងមែនទែនហើយដែលគូរបស់កីឡាករធឿនតារានេះគឺមិនធម្មតាទេវត្តរូបហើយជាអត្រាល្អកណ្ដាប់ដៃ admin មើលប្រវត្តិរូបការប្រកួតរបស់កីឡាកររ៉ូឡានដែលធ្លាប់ប្រឡូកនៅសង្វៀនរាជាដាំងឿននេះប៉ះមួយដារញ៉ែលនេះគឺវីល្អគាត់ថាអាវុធដារញ៉ែលធ្ងន់ជាងកាលនោះដូចជាធ្លាប់ចាញ់កីឡាករដារញ៉ែលលោកកាលហ្នឹងគឺបងប្អូនហ្នឹងហើយគាត់ថាកីឡាករដៃគូធឿនតារានេះល្អដៃគឺម៉ាត់ធ្ងន់ធ្ងរណាស់មើលទៅមួយដៃមួយដៃគឺធ្ងន់ខ្លាំងតែនតែប៉ះធឿនតារាប្រកួតនៅមហាព្រឹត្តិការណ៍ Boost Strong នីងអោស The Ring នៅគុនខ្មែរនៅមហាព្រឹត្តិការណ៍វាយអំបោះឆៅនេះគឺប្រកួតកាចខ្លាំងតែនហើយការប្រកួតនេះគឺប្រកួតនៅដីឡូក្បែរវត្តសួនពេជ្រនៅខណ្ឌកំពូលរាជធានីភ្នំពេញនេះឯងហើយប្រកួតចាប់ពីវេលាម៉ោង7យប់តទៅហើយបងប្អូនទស្សនិកជនកុំភ្លេចចាំតាមដានទស្សនាការប្រកួតផ្សាយផ្ទាល់ចេញពីស្ថានីយ៍ Town Sport ឬក៏ Town Full HD TV ផងដែរឬក៏លើ Page Boost Strong Gainsbird អីហ្នឹងបងប្អូនគឺត្រៀមសិតតាឡាយពេញនឹងបងប្អូនភ្លេចចាំតាមដានទស្សនាទាំងគ្នាហើយធឿនតារាប៉ះលើកនេះគឺប៉ះរបស់ពិតហើយជួបសិតតែលំដាប់ដែលធ្លាប់ប្រវត្តិវិលជុំជាមួយកីឡាករដានីយ៉ែលតណានឆៃហើយដូចជាកីឡាករតណានឆៃនេះក៏ធ្លាប់គាត់គង់ឲ្យប៉ះធឿនតារាម្ដងដែរប៉ុន្តែដោយសារកាលនោះគឺកីឡាករធឿនតារាគាត់របួសជើងអត់បានប្រកួតតែជាមួយលើកនេះប៉ះមួយកីឡាកររ៉ូឡែននេះម្ដងមើលបងប្អូនជើងខ្លាំងរុកនេះមើលឮថាល្អដៃខ្លាំងប៉ះមួយនឹងអ្នកលេងផ្លែកែងយើងអូកណ្ដាប់ដៃគ្នាដាក់ទៅដឹងតែក៏ក្រៅហើយនៅមានតព័ត៌មានប៉ុណ្ណេះចែកជូនបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយផងចាក់ដឹងនៅព័ត៌មានថ្មីៗពី Channel ក្លាប់ដេតគុណខ្មែរចែកជូនបងប្អូនទស្សនាជារៀងរាល់ថ្ងៃ។